បងប្អូនអរគ្នាថ្ងៃនេះមានទូ ទ្វារពីរជាន់បាទទូគឺយើងកាត់ជើងដំឡើងអញ្ចឹងណាបាទយើងមានទូសម្រាប់រៀបចំជូនបងប្អូនបាទគឺតម្លើងមាន3ទូបងប្អូនបាទមាន3ទូកំពុងតែរៀបចំជូនភ្ញៀវបាទនេះការតម្លើងផងយើងជាងគាត់បានរៀបចំហើយមកស្អាតហើយបាទ ខាងក្រោមហ្នឹង3ប៉ូលបាទ3ប៉ូលអាលើហ្នឹងគឺ2ប៉ូលមាន N ប៉ុន្តែយើងមិនទាន់ដើរ N ទេដោយសារតែយើងមិនទាន់ដើរហើយហើយអានេះគឺមេហ្នឹងវាគឺ250 250មើលទូនេះគឺយើងចាប់ enter រួចហើយប៉ុន្តែយើងពុំទាន់ដើរខ្សែទេបាទមិនទាន់ដើរខ្សែទេគឺមេធំមុនវាគឺ250ដែរបងប្អូនបាទ250ទេបាទ ហេ brand ផងវាគឺ Deluxe បងប្អូនបាទ Deluxe បាទ Deluxe បាទនេះគឺ360ដែរនេះ360ស្អី3អឺ63 63អំពែខ្សែយើងកំពុងតែក្រុមការងារផងយើងកំពុងតែរៀបចំតឡើងជូនបាទអីមានទូទូនេះទូទូទូទៅមិនទៅធំប្រហែលទេបាទទូនេះបាទយើងរៀបចំក្នុងការតម្លើងអញ្ចឹងណាបីទូហ្នឹងទេបាទនេះមានកូនទូចក់ចែមទូទូគឺទូ start stop បាទ start stop start stop មានច្រើនដែរហើយទូនេះបាទគឺ3គ្រាប់ហ្នឹងយើងរៀបចំតឡើងជូនគាត់វាយមកងាកនេះហើយមកងាក4ម៉ោងហើយព្រោះដើរអិនតែបន្តិចដែរអានោះអញ្ចឹងវីដេអូមានតែប៉ុណ្្នឹងទេបងប្អូនសូមជម្រាបលាបាទជួបគ្នាវីដេអូក្រោយ។